កាន់យកមកដាក់កដាលជំនុំសង្ឃ វេជាកឋិនឡើងជាកឋិនទាំងអស់ បុណ្យបានទៅវិញហើយ។ ប៉ុន្តែរឿងឡើងមិនឡើងនៅលើភិក្ខុអ្នកក្រាលក្រងនេះមួយសាទៀត រឿងផងលោកទេ ព្រោះអានិសង្សរបស់កឋិន អ្នកធ្វើបាន5 អ្នកទទួលបាន5។ អញ្ចឹងអ្នកធ្វើកាលណាវេរួច គឺថាផល5យ៉ាងហ្នឹងបានទៅខ្លួនឯងហើយ ប៉ុន្តែអានិសង្សរបស់ភិក្ខុសង្ឃខ្លួនលោកទេ បើលោកធ្វើត្រូវលោកបានខ្លួនលោក បើលោកធ្វើមិនត្រូវអត់ប៉ុណ្ណា។ ប៉ុន្តែរឿងលោកកុំខ្វល់ លោកចេះដោះស្រាយខ្លួនលោកហើយ បើលោកនឹងចេះទៅបានទៅអានិសង្ស5ហ្នឹង មកលោកនឹងបរំបរាដែរទៅអត់ទាំងអស់ទៅ អត់រឿងលោកដែរ ប៉ុន្តែយើងបានហើយកុំខ្វល់។